បាទជំរាបសួរពុកម៉ែបងប្អូនជាទីស្រឡាញ់នៅខាងក្រៅខ្ញុំនេះគឺ BYD Shark 6 Advance ដែលជាចំនួនថ្មីទៅលើរថយន្ត pick up មួយចំនួនគឺមិនមានទេបាទអញ្ចឹងថ្ងៃនេះខ្ញុំនឹងលើកឡើងពីរថយន្តនេះតើមានចំណុចពិសេសអ្វីខ្លះទៅលើប្រព័ន្ធម៉ាស៊ីនរបស់រថយន្តនេះតែម្ដងបាទអញ្ចឹងតាមដានជាមួយខ្ញុំទាំងអស់គ្នា BYD Shark 6 Advance ទៅលើប្រព័ន្ធបច្ចេកវិទ្យាដ៏ទំនើបនិងទាន់សម័យប្រសិទ្ធភាពខ្ពស់ក្នុងការបើកបរលើដងផ្លូវគឺយើងប្រើជាមួយនឹងម៉ាស៊ីន1.5ភ្ជាប់ជាមួយនឹងប្រព័ន្ធ DMO ដែលយើងអាចផលិតរហូតទៅដល់4ជម្រើសក្នុងពេលតែមួយក្នុងការប្រើប្រាស់បាទមានន័យថាបងអាចប្រើប្រាស់ថាមពលអគ្គិសនីសុទ្ធក្នុងការបើកបរក៏បានដែលគេហៅថា BEV បាទហើយចំណុចទី2គឺតាក់ទងនឹងប្រព័ន្ធយើងប្រើប្រាស់ទៅលើ1000ម៉ាស៊ីនសាំងសុទ្ធសម្រាប់ក្នុងការបើកបរលើដងផ្លូវហ្នឹងគេហៅថា ICE បាទហើយចំណុចទី3គឺយើងមានន័យថាយើងបើកបរដោយអគ្គិសនីផលិតដោយថាមពលម៉ាស៊ីនសាំងអញ្ចឹងគេហៅថា REEV បាទហើយចំណុចទី4វិញនោះគេហៅថា PHEV មានន័យថាយើងប្រើប្រាស់ទាំងអគ្គិសនីយើងប្រើប្រាស់ទាំងសាំងតែម្ដងក្នុងការបើកបរ BYD Shark 6 Advance ពុកម៉ែបងប្អូនទិញយកទៅពីខាងក្រុមហ៊ុន BYD មានការធានាគុណភាពទៅលើមកអាគុយនិងម៉ូទ័ររហូតដល់8ឆ្នាំឬក៏160,000គីឡូឯណោះអញ្ចឹងការទិញដោយទំនុកចិត្តខ្ពស់ទៅលើគុណភាពរថយន្តអាចប្រើប្រាស់បានទាំងក្នុងក្រុងនិងក្រៅក្រុងជ្រើសរើសយកបានគឺ BYD Shark 6 Advance បាទអរគុណជម្រាបលាbye bye.